ABC នៅឆ្នាំ1952នៅពេលដែលប្រយោគរោគខ្មែរកំពុងពេញនិយមអ្នកស្រីស៊ុយហៀងបានចេញផ្សាយប្រយោគរោគមួយមានចំណងជើងថាវាសនានៃនាងណាគ្រីវាសនានៃនាងណាគ្រីជាវាសនានៃនារីម្នាក់ដែលបានរស់នៅក្នុងសម័យដែលយន្តហោះអាមេរិក B-29 បានទម្លាក់គ្រាប់បែកទៅលើទីក្រុងភ្នំពេញនៅថ្ងៃ7ខែកុម្ភៈឆ្នាំ1945ដើម្បីកំទេចទីតាំងយោធារបស់ជប៉ុនប៉ុន្តែគ្រាប់បែកបានធ្លាក់ទៅលើវត្តអ៊ូណាឡោមបណ្ដាលឲ្យប្រសង់នឹងមនុស្ស20នាក់បាត់បង់ជីវិតនៅពេលនោះអ្នកនិពន្ធមានអាយុ16ឆ្នាំប្រយោគរោគនេះមិនអឹកអាងជាពិសេសអំពីការទម្លាក់ក្របបែកនោះទេគឺនិយាយរៀបរាប់អំពីជីវិតដ៏កំសត់របស់គ្រូសានារីម្នាក់ឈ្មោះនាងណាគ្រីដែលខិតខំរិះរោគមធ្យោបាយជួយកសាងប្រទេសជាតិឡើងវិញនៅពេលក្រោយសង្គ្រាមចំពោះនាងណាគ្រីដែលគ្រូសាធ្លាក់ក្រព្រោះតែសង្គ្រាមផ្លូវកសាងប្រទេសឡើងវិញមានតែមួយប៉ុណ្ណោះគឺការរីកចម្រើននៃវិស័យពាណិជ្ជកម្មបទនិពន្ធនេះរបស់អ្នកស្រីស៊ុយហៀងមានតម្លៃដ៏ខ្ពស់ព្រោះជាការលើកឡើងអំពីសង្គមខ្មែរកាលសម័យនោះជាពិសេសលោកស្រីបានយកបញ្ហាសំខាន់ៗមកយឺតរដាំងទុកជាមេរៀនសម្រាប់ឲ្យខ្មែរជំនាន់ក្រោយមកទៀតនៅក្នុងប្រវត្តិអក្សរសិល្ប៍ខ្មែរប្រលោមលោកនេះអាចចាត់ទុកថាជាការបោះជំហានមួយយ៉ាងធំនៅក្នុងការជ្រើសរើសមូលបទបន្ទាប់ពីអ្នកនិពន្ធខ្មែរមួយចំនួនទៀតដែលបានខិតខំត្រួសត្រាយផ្លូវនេះតាំងពីទសវត្សរ៍40មកដូចជាលោករឹមគិនលោកនូកនលោកនូហាជាដើមមុនពេលការផ្លាស់ប្ដូរមូលបទដ៏សំខាន់និងជាប្រវត្តិសាស្ត្រនេះអ្នកនិពន្ធខ្មែរច្រើនលើកឡើងអំពីបញ្ហាកម្មផលពីជាតិមុននិងអន្តរាគមន៍របស់ពពួកទេវៈដែលតែងតែមកជួយសង្គ្រោះជនរងគ្រោះជានិច្ចនៅទីបំផុតរីឯជនរងគ្រោះនោះទៀតសុទ្ធតែមានពូជពង្សវង្សត្រកូលខ្ពស់ទៀតផងបើពំនោះសោតទេគឺសុទ្ធតែជាតួអង្គព្រះពោធិសត្វតែម្ដងចំពោះបញ្ហានេះអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរម្នាក់ចំនួនឆ្នាំ50-60ឈ្មោះលីធៀមតេងបានកត់សម្គាល់នៅក្នុងសៀវភៅអក្សរសាស្ត្រខ្មែររបស់លោកដូចនេះថាបែបបុរាណអ្នកនិពន្ធបានទូលាយចិត្តណាស់ក្នុងការចងក្រងទេរឿងគេអាចនិយាយតាមចិត្តចង់តួអង្គនីមួយនីមួយស្គាល់ប៉ុន្មានដងក៏ដោយតែងតែមានអ្នកមានឫទ្ធិបារមីមានព្រះអិនជាដើមមកជួយប្រោះជននោះឲ្យរស់រៀនមានជីវិតឡើងវិញនៅក្នុងរឿងវាសនានៃនាងណាគ្រីរបស់អ្នកស្រីស៊ុយហៀងនេះគ្មានទេអន្តរាគមរបៀបនេះពីសំណាក់ពួកទេវៈដើម្បីកសាងវាសនារបស់ខ្លួននិងវាសនារបស់ប្រទេសជាតិឡើងវិញគេត្រូវខិតខំដោយសមត្ថភាពផ្ទាល់ខ្លួនឯងហើយជាពិសេសដាក់ទិសឲ្យបានត្រឹមត្រូវប្រកបនិយមទៀតផងនៅក្នុងកលងធរនេះតួអង្គនាងណាគ្រីបានទំនុកបំរុងឲ្យគូស្នេហ៍របស់នាងបែរឈ្មោះទៅរកវិជ្ជាជីវៈខាងពាណិជ្ជកម្មដែលកាលនោះធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់អនិកជនចិនសឹងតែទាំងអស់ទៅហើយនេះជាការដាក់ទឹះមួយដល់ថ្មីស្រឡាំងព្រោះថានៅពេលនោះគេច្រើនតែជំរុញឲ្យយុវជនធ្វើនាមើលឬទីហ៊ានអ្វីក៏រត់ជុំវិញបុណ្យស័កជុំវិញអំណាចរដ្ឋបាលនយោបាយដែរគឺហាក់បីដូចជារដ្ឋបាលជាប្រភពនៃការរីកចម្រើននៃប្រទេសជាតិអញ្ចឹងដែរតាមការពិតគឺជាការផ្ទុយស្រឡះខុសពីក្រឹតក្រមនៃការរីកចម្រើនទាំងស្រុង
អ្នករកស៊ីក៏ដូចជាអ្នកប្រកបវិជ្ជាជីវៈសេរីត្រូវគេប្រមាថមើលងាយយ៉ាងខ្លាំងព្រោះតែអ្នកប្រភេទនេះគ្មានអំណាចអាចធ្វើអ្វីតាមក្បាលចិត្តគេពុំបានគិតទាល់តែសោះថាតើអ្នកណាជាអ្នកមានអំណាចពិតប្រាកដទាល់តែពេលក្រោយមកទើបគេយល់បញ្ហានេះយ៉ាងច្បាស់គឺសឹងតែជ្រួលពេកអស់ទៅហើយក៏ប៉ុន្តែអ្វីដែលប្រកបនិយមដែលសំខាន់ជាងការដាក់ទិសនេះរបស់អ្នកនិពន្ធទៅទៀតគឺផលិតផលនិងសេវាគ្រប់វិស័យដែលគេត្រូវសម្អិតសម្អាងយកទៅប្រណាំងប្រជែងក្នុងផ្សារអន្តរជាតិគឺត្រូវតែមានផលិតផលទើបអាចធ្វើពាណិជ្ជកម្មបានរីឯផលិតផលនោះមានគ្រប់វិស័យតាំងពីកសិផលឧស្សាហផលរហូតដល់វណ្ណកម្មសិល្បៈនិងអក្សរសិល្ប៍មានជាអាចខ្សែភាពយន្តជាដើមប៉ុន្តែអាចឲ្យផលិតផលទាំងនោះមានគុណភាពឬតម្លៃបញ្ញាខ្ពស់គឺត្រូវតែបង្កើនការចេះដឹងទូទៅគ្រប់វិស័យផងដែរព្រោះថាគឺការចេះដឹងទូទៅនេះហើយដែលអាចផ្ដល់នូវតម្លៃខ្ពស់នៃផលិតផលជាពិសេសស្របទៅតាមការវិវត្តនៃបច្ចេកវិទ្យាទៅតាមសុបិននិងការស្រមៃដាច់បង្ហៀរបស់អតិថិជននៅតាមសម័យកាលនីមួយៗក្រឹកសន្ធឹកអើយផ្កក្រមអើយផ្កលាន់ផ្កក្រឹកអើយសន្ធឹកអើយក៏ក្រមអើយទាញដៃបងទាញដៃមកផ្ដាំបែរងអើយរត់ទេអើយទាញដៃបងទាញដៃមកផ្ដាំបែរងអើយរត់ទេឆ្ងាយហើយ